កំហឹងឡើងកំដៅជាអតេបរមាចាយន់សុបលីកាពីមិនខ្លាចណាត្រូវមកឆ្កែភ័យបណ្ណាគ្មានអីត្រូវអស់ចាឯងមកប៉ះជាមួយនឹងអញដាក់ឯងឲ្យដាច់ផ្កាស្គាល់វាយូរដែរតែអានេះវាអត់កំណើតគេឲ្យចឹងស៊ីមកដុំអានេះព្រះគុណមិនអើបង្កើតអញថាមិនចង់ប្រឡាក់ក្បាលរបស់ឯងទុកអញជាអ្នកពលះហើយប៉ះគេច្រើនអ្នកតែគេមិនថាអីហើយមកប៉ះចាវីអញឲ្យឯងដកស្បីអានេះវាបាក់កញ្ចាស់សំដីសំដៅមិនដឹងអីធ្វើអ្នកសារព័ត៌មានប៉ុន្តែអានេះសំដីព្រៃហើយមកប៉ះអញហើយឯងកុំសង្ឃឹមថាអញលេងដៃអញវាយហើយឲ្យចូលក្នុងស្គមនោះឯងចាប់ជាតិសារជាថ្មីហេអាកបីបាក់កញ្ចាស់ជាសភឹងក្នុងសង្គមអញស្គាល់កញ្ចៅឯងច្បាស់ព័ត៌មានផ្សាយមិនបុតអានេះពូកែខាងលើជើងប៉ះមកតាហ្វាក់ឯងហ៎មកតាហ្វាក់អឺហេហេអផៃវណ្ណាអានេះបាក់កញ្ចាស់តែសំដីមិនដឹងអីឥឡូវប៉ះហើយជាមួយនឹងអញជាកវីជើងថ្មីមិនដែរអាកបីយ៉ាមិនដែរអាកបីស្គាល់នៅពាក្យថាអាកបីមកតាហ្វាក់អាកងឯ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